ីរុងដ៏ធំធំពួតលោកាឈ្មោះវាអកូរណាកូវីដ19ងាយឆ្លងងាយការពារគ្រប់គ្នាតាមក្បួនកូវីដ19ឆ្លងមិនបានលើប្រើប្រាំងរាល់ថ្ងៃសម្អាតអនាម័យកុំបីកន្តើយវិធីងាយសងធ្វើចាប់បានអូនណាយការពារបានហើយកូរ៉ូណាចង់រៃកុំភ័យកុំខ្លាចបន្លាចខ្លួនឯងស្ដាប់ព័ត៌មានឃ្លែងបំពងកាលៃតែលើតែខ្វះបំភ្លឺគេច្នៃអុយទេខ្លួនល្បីស្លាប់អីស្លាប់ទៅស្ដាប់ព័ត៌មានរឹតប្រកបច្បាស់លឿនមុនផ្សាយទាំងអស់ពីនិតត្រឹមត្រូវអាចទុកចិត្តបានគូតែស្ដាប់ទៅស្ដាប់បានជាផ្លូវបំភ្លឺខ្លួនឯងយល់អង្គភ័យខ្លាចបិសាចព័រមានបំភ្លៃបំពៀនលែងហ៊ានហាថ្លែងព្រោះគេលែងជឿគ្រប់ទីកន្លែងឆ្នោះព័រមានខ្លាញ់ខ្លាចរលាយមិនខានិងក្រមាម៉ាស់កុំប្រាស់លើងថ្លៃលុតលមុំដំឡៃអាចចំនិញបានកុំកាប់កុំកោគេហួប្រមាណអាណិតក្មេគ្រប់ប្រាណបានបនជ្រើនអើយវិរុងដ៏ធំធំពួតលោកាឈ្មោះវាអកូរណាកូវីដ19ងាយឆ្លងងាយការពារគ្រប់គ្នាតាមក្បួនកូវីដ19ឆ្លងមិនបានលើយកក្រមាឬម៉ាស់ប្រើប្រាំងរាល់ថ្ងៃសម្អាតអនាម័យកុំបីកន្តើយវិធីងាយសងធ្វើចាប់បានអូនណាយការពារបានហើយកូរ៉ូណាចង់រៃកុំភ័យកុំខ្លាចបន្លាចខ្លួនឯងស្ដាប់ព័ត៌មានឃ្លែងបំពងកាលៃតែលើតែខ្វះបំភ្លឺគេច្នៃអុយទេខ្លួនល្បីស្លាប់អីស្លាប់ទៅស្ដាប់ព័ត៌មានរឹតប្រកបច្បាស់លឿនមុនផ្សាយទាំងអស់ពីនិតត្រឹមត្រូវអាចទុកចិត្តបានគូតែស្ដាប់ទៅស្ដាប់បានជាផ្លូវបំភ្លឺខ្លួនឯងយល់អង្គភ័យខ្លាច
បិសាចព័រមានបំភ្លៃបំពៀនលែងហ៊ានហាក់ខ្លែងព្រោះគេលែងជឿគ្រប់ទីកន្លែងឆ្នោះព័រមានខ្លែងខ្លាយរលាយមិនខាកុំប្រាស់លើងថ្លៃលលមុំដំឡៃអាចចំណេញបានកុំកាប់កុំកោគេហួប្រាំ